ទីបំផុតគម្រោងការដែលប្រើកូនពៅក៏បានសម្រេចហើយថ្ងៃនេះ អឺរមែចនេះត្រូវតាមកឲ្យបងប្អូនអើយនេះគេតែ100ទេ100 100 100 100ណាជួនតិចណាណាស្វាយណាស្វាយអូប្រុងមួយស្វាយបងប្អូនអើយចោគេចោឲ្យមុខសញ្ញានេះ ថ្ងៃនេះពិតជាសំណាងមែនទែនដែលបានប្រើកូនពៅបានថ្ងៃនេះបានកូនពៅនៅឲ្យប្រើហឹមមិនងាយទេតែដល់កូនពៅមនុស្សមនុស្សទៀបឲ្យយើងប្រើណាហើយថ្ងៃនេះគេថាសំណាងខ្លាំងមែនទែនហើយចូលមុននឹងដេញចែករឿងយ៉ាងណាទៅមើលវីដេអូនេះជាមួយខ្ញុំដល់គ្នាគឺថ្ងៃនេះគេថាខ្ញុំជិះមកពីផ្ទះមកខ្ញុំមកបាត់ផ្ទះចាស់ហ៎និយាយបាត់ផ្ទះចាស់ក៏កូនជាទៅដាំនេះផ្ទះហឹមរឿងវល់បន្តិចមែនទេហើយក៏ខ្ញុំមកមកកូនជាបាត់ផ្ទះចាស់ហ៎បាត់ផ្ទះចាស់នេះពីមុនអត់មានផ្ទះទេអឺពីមុនមានផ្ទះតែឥឡូវនេះអត់មានផ្ទះទេដោយសារតែគេហៅថាបាត់ផ្ទះចាស់បើសិនថាមានផ្ទះគេហៅថាបាត់ផ្ទះចាស់ទេព្រោះផ្ទះមិននៅហើយកន្លែងដែលខ្ញុំកំពុងកើកូនជេនេះពីមុនគឺកន្លែងដែលធ្វើផ្ទះចាស់នោះឯងហើយគាត់ថាពីមុនគាត់ថាផ្ទះចាស់នោះគឺថាផ្ទះយាយផ្ទះតាខ្ញុំនោះឯងតែឥឡូវគាត់បានចែកឋានទៅយូគ្រានណាយូយាខ្លាំងមែនទេហើយអញ្ចឹងហើយគាត់ថាមានតែដើមជេដើមដូងដើមខ្នុរនៅអីច្រឡំដើមខ្នុរមានដើមខ្នុរទេមានតែដើមដូងចុះហើយគាត់ថាខ្ញុំមកកើកូនជេនេះឯងហើយនិយាយកូនជេអុយនេះដែរគាត់ថាហើយកូនជេនោះបានផ្ទះចាស់នេះគាត់ថាកូនច្រើនមែនទេឯងចុះហើយថាយើងដាំត្រួតមែនទេបានកូនច្រើនហើយថ្ងៃនេះណាមកពីអ្នកប្អូនប្អូនស្រីខ្ញុំប្អូនស្រីខ្ញុំមួយទៀតឡូវកាមេរ៉ាមែនខ្ញុំកំពុងកាន់នេះគឺថាជាប្អូនស្រីខ្ញុំណែឯងហើយបើប្អូនពៅខ្ញុំគឺថាអត់ងាយបានមកទេកន្លែងដើរលេងហើយចុះគឺថាប្រើក៏ប្រើក៏ងាយបានដែរចុះហើយបើថាអ្នកកាមេរ៉ាមែនកំពុងកាន់ខ្ញុំនេះម៉ែលែងលែងយ៉ាងតាមមែនទេឯងហើយក៏ថ្ងៃនេះគឺថាខ្ញុំខ្ញុំកើសក់សក់ញីសក់សក់ណាលឹងបានមកទៅទេហើយរំឃើញកូនពៅមកដល់គេថាមកដល់គេថាដល់កហើយហេតុតែគេកូនពៅគេធ្វើមិនក៏បានដែរត្រាញ់គេ យកត្រីតាដល់ពីណាទៅនេះយយនេះត្រីតាមកឲ្យបងប្អូនអើយនេះគេតែ100ទេ100 100 100 100ណាជួនតិចណាណាស្វាយណាស្វាយអូប្រុងលួចស្វាយបងប្អូនអើយចោគេចោឲ្យមុខសញ្ញានេះបងលួចស្វាយគេស្វាយគេដល់ប្រុងលួចណាទៅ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 រមុខទៅមុខសញ្ញាទៅទៅឲ្យទៅលួចស្វាយគេនោះអូចប់បាត់ហើយឃើញមកមកតំណមមកជួយគឹះជេណាមកនេះហើយនេះបងប្អូននេះ ចេដែលខ្ញុំគឹះមិញនេះគេថាបានហើយជា20 20ដើមទេតែបានច្រើនទេបានហើយ20ដើមហើយខ្ញុំអត់តាន់ជប់គឹះទេនៅគឹះតទៀតតោះមើលគុំដែលខ្ញុំគឹះចាំមើលមកមកនេះមើលនេះបងប្អូនអូម៉ណាយអើយមើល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 មិនគេច្រើនសមម្លេះលឹកស្ញេះម៉ណាយអើយនេះថាដល់ហើយគេថាកូនជេដើមទូចទូចទេប៉ុន្តែមិនក៏បែកកូនបែកបែកយ៉ាងនេះនេះបែកនេះក៏បែកមានឯង បែកគុំលើស្ញេះនេះហើយខ្ញុំគឹះទាំងអស់ណាអានៅក្នុងអត់មែនទូទេ ហើយខ្ញុំកើសជេថ្ងៃនេះគេថាព្រៀងលលឹមប្រែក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 ទៀតមកកើសជេគេថាញើសផោកអុយផោកត្រូវទឹកភ្លៀងផងថាខោអាវសើមកលីងហើយនិយាយពីកូនពៅវិញគេថាក្រឹមឃើញមុខមកម្ដងគេមករោដល់រូបបេះស្វាយគេមើលក្លិនស្វាយគេលៀនស្វាយដល់រូបស្វាយចុះហើយគេបានដៃខ្ញុំបដ ாய் ថ្ងៃនេះនេះ ចេញអើយរមែចចូលបើត្រូវគឹះនេះឯងអត់ពូជឯងអត់ពូជតែគឹះនេះឯងហត់ផុសទៅចូលញ៉ៃនេះ ហើយដាមុនកំពុងតែកើសកូនជេជាមួយបងអូនបងដាមុនហើយគាត់អ៊ំគាត់ដើរមកគាត់ត្រែកហៅសួរថាមកធ្វើអីទៅមកកើសកូនជេណាគេណែប្រចំគេថាខ្ញុំគេថាណែតែប្រុសទេគេថាឆ្លើយគាត់វិញប្រើប្រើនោះឯងគេថាថាហ៊ានដើរមកទេបើថាដើរមកដែរខ្ញុំថតចូលកាមេរ៉ាហើយចូលគាត់ហ៊ានដើរមកទេចូលគាត់ថាខ្ញុំកើសតទៀតទៅហើយយាយកូនពៅខ្ញុំខ្ញុំប្រើលងអស់ដៃថ្ងៃនេះថ្ងៃនេះគាត់ថាត្រឹមប្រើបាននេះគេថាអូតោមើលតលវាច់ដែលណាត្រឹមយើងប្រើបានគេនិយាយបានគេធ្វើណាយើងក៏ខំប្រើតែមែនទេប្រើតែមែនទេហ្នឹងថ្ងៃនេះអស់ដៃប្រើអស់ដៃឲ្យលឺលឺឃើញតែពួយខាងកាមេរ៉ាមែនលឺឡើងចង់បានមកទេតែឯងណាឃើញដើមជេនៅលឺទេទាំងអស់នេះកាមេរ៉ាមែនទេហើយឡើងមកកូនពៅជួយលឺបង្ហើយបដ ாய் នេះឯងកូនពៅជួយលឺបង្ហើយក៏លឺអុយរួចអុយរួចគេថាកូនពៅហើយនឹងកាមេរ៉ាមែនគេថាទៅហើយនៅតែដើមមុនតែឯងទេហើយបន្ទាប់ពីនោះមកគេថាដើមមុនចូលថ្ងៃទី2ហើយនេះព្រឹកថ្ងៃទី2គេថាដើមមុនមកដាំកូនជេដែលខ្ញុំកើពីម្សិលនោះឯងហើយនេះក៏វីដេអូនេះគេថាថត2ថ្ងៃណាមិនធម្មតាទេមិនថតមួយថ្ងៃអុយរួចទេថតតែ2ថ្ងៃនោះហើយខ្ញុំបូកផ្សំទាំងអាការដាំកូនយកមកដាំហើយបូកផ្សំការកើទៀតថា2ថ្ងៃពេញបឹបហើយនេះគេជាដល់ផ្ទះដល់មុនដែរហើយក៏មកយកមកដាំនៅនេះព្រោះថាអត់មានជេទេចុះឲ្យតាមបាត់ផ្ទះចាស់នោះគេថាសម្បូរជេចុះយើងទៅកើមកអត់មានបាក់ទិញកូនគីហើយទីបំផុតវីដេអូដែលប្រើកូនពៅគេថាបានសម្រេចក៏បានជោគជ័យដែរវីដេអូនេះក៏មែនប៉ុណ្ណេះដែរជួបខ្ញុំខ្ញុំវីដេអូក្រោយ bye bye.